ມື້ນີ້មកខ្ញុំបានធ្វើការ review ជាមួយនឹង Redmi Note 12 Pro Plus 5G ដែលវាមានតម្លៃទូលថ្លៃហើយមានកាមេរ៉ា200 megapixels ហើយ model នេះខ្ញុំនឹងធ្វើការມັນ review ទេតែខ្ញុំចង់បង្ហាញអ្នកនរគ្នាវាកាន់តែទូលថ្លៃថែមទៀតហើយវានឹងត្រូវច្រើនសម្រាប់អ្នកដែលមិនត្រូវការជាមួយនឹងកាមេរ៉ា200 megapixels មួយនេះមានដល់ត្រឹម50មេហ្គាភិចសែល Redmi Note 12នេះគេដាក់លក់ត្រឹមតែ219ដុល្លារទេគេមានថែមទាំងអៅយឺ т ថែមកាសថែមអីហូហ่าអញ្ចឹងមកនៅ Mi Home Maxitong និង Mi Home 2004ចំណុចធំទីមួយដែលខ្ញុំគិតថាទូរស័ព្ទនេះវាឲ្យយើងច្រើនជាងគេនោះគឺអេក្រង់តាមរយៈតម្លៃខ្លួនប៉ុណ្ណាវាត្រូវតែ Full HD វាត្រូវតែមិនសូវភ ্ল ឺខ្លាំងទេតែវាមិនមែនប្រើ IPS LCD ទេ វាមានជាមួយនឹងអេក្រង់ AMOLED ហើយ refresh rate របស់វាគឺលឿនដល់ទៅ 120Hz ពណ៌របស់វាគឺបង្ហាញច្បាស់ល្អមិនថាតើអ្នកនរគ្នាមើលវីដេអូឬក៏ប្រើទូទទៅទេខ្ញុំគិតថាអេក្រង់នេះគឺវាត្រូវច្រើនជាមួយនឹងអ្នកដែលទិញយកទៅប្រើមិនថាប្រើនៅក្នុងផ្ទះឬក៏ក្រៅផ្ទះទេ1200 nit វាមិនភ្លឺខ្លាំងក៏ប៉ុន្តែខ្ញុំគិតថាគ្រប់គ្រាន់សម្រាប់អ្នកនរគ្នាហើយចំណុចធំទី2គឺថ្ម Yes បងនិយាយពីរឿងថ្មអ្នកនរគ្នាប្រកាសជីគិតឲ្យថាទូរស័ព្ទម្ល័យធូធូថ្លៃតែឯងតាមានថ្ ហើយរំពឹងថាវានឹងកាន់ថ្មយូរយូរគ្រប់ទូរស័ព្ទដ es ាតែវាអត់មានការងារធុនដើម្បីធ្វើទេអញ្ចឹងអាចថាវាកាន់ថ្មបានយូរតែសម្រាប់ Redmi Note 12នេះគឺវាមាន animation smooth លឿនវាអត់ធ្វើឲ្យអ្នកនរគ្នាមានអារម្មណ៍ថាចុចទូរស័ព្ទដែរ lag កាន់កាន់ទេនៅឯត្រង់ហ្នឹងគឺខ្ញុំចង់ឲ្យអ្នកនរគ្នាយល់ថា chip ដែលមាននៅក្នុងទូរស័ព្ទ22ថ្លៃភិកច្រើនគឺវាកែងចំណេញទៅលើកម្លាំងដូចជាការកាត់បន្ថយ background app มันមាន animation ច្រើន បដាច់ location បដាច់ bluetooth តែពេលដែលយើងអត់ប្រើយូរអញ្ចឹងហើយទៅធ្វើឲ្យទូរស័ព្ទទាំងមូលវានៅ standby you ហើយបើអ្នកនាក់ឃើញប្រើក៏វាធ្លាក់តិចៗដែរសម្រាប់ថ្មពេលដែលបើ Facebook ទៅវាប្រើកំពុងឡាំងពេលដែលបើ TikTok ទៅវាប្រើកំពុងឡាំងតែ app ដែលវានៅចូលនៅ background ហ្នឹងគឺវាអត់ចំណាយកម្លាំងទៅលើ app ទាំងអស់ហ្នឹងទេហើយបញ្ហាត្រង់ថានៅពេលដែលយើងរត់ទៅរអ app ដែលយើងបើកពីមុនហ្នឹង វាអត់នៅកន្លែងនឹងទេគឺវាធ្វើការរីស្តាតឡើងវិញប៉ុន្តែ model នេះគឺឈីបវាធ្វើបានល្អខ្ញុំនឹងប្រាប់នៅពេលបន្តិចទៀតតែសម្រាប់ថ្មគឺវាអាយឱ្យខ្ញុំប្រើពេញមួយថ្ងៃបានទាំងលេង game ខ្លះផងទាំងប្រើ social media ផងហើយសំខាន់វាសាកថ្មវិញលឿនដល់ 33W អាចថា 33W វាមិនមែនជាលឿនដែរយើងទាំងអស់គ្នាចង់បានទេហើយក៏មិនគិតថាវាលឿនដែរប៉ុន្តែបើសិនជាធៀបជាមួយនឹងទូរស័ព្ទឆ្លៃឆ្លៃដូចជា Samsung មានក្រម Samsung តើមិនទិញទូចទេ Redmi Note 12នេះប្រើ chipset Snapdragon 685ទំហំ6 nanometer វា perform បានល្អមែនតើបើធៀបជាមួយនឹងទូរស័ព្ទដែលមានតម្លៃធូធូថ្លៃផ្សេងទៀត RAM 8GB 3ទំហំផ្ទុក 128GB ប្រភេទ UFS 2.2មួយ set នេះគឺអត់ចាំបាច់ខ្វល់ទេហើយ RAM 8GB ខ្ញុំមើលឃើញថាសប្តាហ៍នេះខ្ញុំប្រើ S23 Ultra ថតវីដេអូ 8K 4K លេង game បើកការប្រកួតច្រើនទាំងអស់ មិនដាច់ទេប្រម៉ៃជី3ក៏មិនដាច់ឃើញមានពេលណាដែលខ្ញុំខ្វះជាមួយនឹង RAM នឹងដែរតែបើសិនជាមានអ្នកខ្វះ RAM ហ្នឹង Redmi Note 12ហ្នឹងគឺមានជាមួយនឹងការ Extend RAM ដែលខ្ចីពី Storage មកចំនួន 4G ថែមទៀតការលេង Game វិញទូរស័ព្ទនេះលេងបានគ្រប់ Game ដោះសារតែវាមិនត្រូវការ Graphic លឹះពី Full HD ទេអញ្ចឹងទោះបីជាបាញ់ PUBG ក៏លេងបាន Frame Rate វាមិនដល់កប់ទេហើយក៏វាមិនឆាប់កដៅដែរខ្ញុំធ្វើការលេង Game 2ម៉ោងជាប់គ្នាទៅខ្ញុំមានអារម្មណ៍ថាវាចាប់ប្រាប់ក្តៅហើយការដែលសំខាន់ពេលដែលលេង Game PUBG មួយម៉ោងកន្លះគឺវាចំណាយថ្មអស់30%ប៉ុន្តែកន្លែងហ្នឹងគឺកុំឲ្យអ្នកនរគ្នាយកច្រឡំយើងមិនអាចយក30%ហ្នឹងយក100%មកចែក30%ហើយចាញ់ជា4ម៉ោងកន្លះឯងគឺមិនអញ្ចឹងទេជាទូទៅភាគរយថ្មគឺវាមិនអាចធ្លាក់ចុះថេររហូតឡើយបើតោះបីជាអ្នកនរគ្នាបើក Facebook មួយម៉ោងជាពិសេសគឺ iPhone តែម្ដងបើអ្នកនរគ្នាវាស់ថ្មចាប់ពី100%ដល់80%គឺវាប្រកាសជាយូរខ្លាំងមែនតែនតែបើសិនជា ថ្មវានៅកម្រិត40%ចុះមកក្រោម iPhone គឺខ្ញុំសម្គាល់ឃើញថាវាធ្លាក់រៀងលឿនអញ្ចឹងដូចជាខ្ញុំលេងហ្គេមនោះបាន1ម៉ោងកន្លះវាស្រកអស់30%បาะយើងគុណជា3 90%គឺ4ម៉ោងកន្លះខ្ញុំគិតថាមិនមែនបាន4ម៉ោងកន្លះទេសម្រាប់កាមេរ៉ាទូរស័ព្ទនេះវាអត់ surprise ខ្ញុំដូចចំណិត3ខាងលើនេះទេវាមានកាមេរ៉ា3គ្រាប់ថតបាន50មេហ្គាភិចសែលមួយគ្រាប់ពីរគ្រាប់ទៀតគឺ8មេហ្គាភិចសែលថតប្លង់ទូលាយខ្លាំងនិង2មេហ្គាភិចសែលថត Macro រូបភាពដែលវាផលិតមកគឺមិនខុសពីកាមេរ៉ាទូរស័ព្ទធូធូឆ្លៃផ្សេងទៀតទេ50 مي ហ្គា пі កសែលគឺវាមានរូបភាព sharp ល្អ ប៉ុន្តែមិនស្ូវមានダイナミック રેન્જ ល្អប៉ុន្មានទេមានន័យថាពលឺហើយនិងកន្លែងដែលឃើញស្មោលស្មោលហ្នឹងគឺវាអត់ស្ូវស្មើគ្នាប៉ុន្មានទេហើយកាមេរ៉ា Macro គឺវាងមាន Noise ច្រើនបន្តិចប៉ុន្តែដោយអ្នកទទួលគ្នាបានដឹងមុនអញ្ចឹងតម្លៃទូរស័ព្ទពណ៌នេះគឺវាអាចធ្វើបានត្រឹមតែប៉ុណ្ណឹងសម្រាប់កាមេរ៉ាហើយវីដេអូវាអាចថតបានកម្រិត Full HD 30 frame ក្នុង1วินาทีកាមេរ៉ាខាងមុខគឺ13 Megapixel ថតវីដេអូបានកម្រិតដូចគ្នាហើយខ្ញុំចាប់អារម្មណ៍ឃើញមួយកាមេរ៉ាខាងមុខហ្នឹងនៅពេលដែលខ្ញុំយកវាទៅ test នៅខាងក្រៅ អត់ច្បាស់ទេគឺបែកព្រាមប៉ុន្តែនៅពេលដែលខ្ញុំកម្លិចទៅមើល screen បាត់កាពីខ្ញុំគិតថាអាចមានបញ្ហាដោយសារ screen នឹងតែពេលដែលខ្ញុំបក screen នឹងចេញទើបឃើញថាកាមេរ៉ារបស់វាគឺច្បាស់ល្អជាងអ្វីដែលខ្ញុំថត នៅខាងក្រៅសរុបទៅផ្នែកកាមេរ៉ានឹងគឺខ្ញុំចូលជុចកាមេរ៉ាមុខច្រើនជាងកាមេរ៉ាក្រោយយើងអាចស៊ែលហ្វីបានអត់បញ្ហាទេសម្រាប់គុណភាពពមវិ។អញ្ចឹងកាមេរ៉ាតងហ្នឹងខ្ញុំគិតថាអ្នកដែលចូលជុចស៊ែលហ្វីច្រើនអ្នកដែលចូលជុចថតទស្សនភាពច្រើនទូរស័ព្ទនឹងអាចថាវាធ្វើបានត្រូវចំណុចតងហ្នឹង។សម្រាប់តូខ្លួនវាមាន IP53 มันអាចត្រាំទឹកបានប៉ុន្តែបើជិះកាត់ភ្លៀងអីគឺអត់សូវភ័យទេ។ biên đây ta có một round dot case ở ខាង lơ infrared cho bản chỉ ốc cơ lite tech sim 2 mình có round memory bên thèm thế button power vi có scan rem đai đai đơ sao đó nó нын vi cứ chi standard của Xiaomi Redmi cho điện thoại đầy thù thù tlay nưng hay vậy là khi không sao pin chất cứ speaker vi có trong một crop sam lây của vi cứ nó thật trong trong lẩm đap đai khim tựa giọ thế tại như nào cả đoi khim có sở sao vi mà vĩnh trong tha vi mình thừa ai điện thoại này có tình nguồn thun hứa hại page hay có mình pala xnam rem đai tràn đai okay chẳng đây cứ chi Redmi Note 12វាមិនមានជាវីដេអូ review លំអិតអីទេក៏ប៉ុន្តែខ្ញុំចង់យកវាចេញពី2 Home មក អានអ្នកនរគ្នាបានឃើញបានដឹងក្រែងមានអ្នកចောင်းបានទូរស័ព្ទដែលមានតម្លៃទូទូថ្លៃដែលសាតែតម្លៃវាគឺ200ដុល្លារជាងគឺវាធ្វើបានច្រើនហើយអេក្រង់ AMOLED របស់20 Hz ថ្មធំ5000 mAh កាមេរ៉ា50 MP cell ស៊ែលហ្វីក៏បានអញ្ចឹងអ្នកដល់ត្រូវការទូរស័ព្ទតម្លៃខ្ទង់200ដុល្លារជាងលឺហ្នឹងក៏មានដែរគឺមាននៅ Mi Home Malaysia Tung និង Mi Home 2004ដោយក្នុងក្នុង poster ហ្នឹងគឺអ្នកដល់គ្នានឹងទទួលបានកាសអ៊ូយឺតនិង screen បັດការពារ រំជាមួយនឹងការទៅនៀលផ្លូវការពីក្រុមហ៊ុនវាមាន3ពណ៌សម្រាប់ឲ្យអ្នកនរអ្នកនរៗបើសិនជាខ្ញុំគឺពណ៌បៃតងឬក៏ពណ៌ខមូលជាជ្រើសអរគុណអ្នកនរអ្នកនរសម្រាប់ការចូលមើលវីដេអូមួយនេះជួបជាមួយខ្ញុំនៅវីដេអូបន្ត